ព្រៃមានចិត្តិមេត្រីវ៉ាន់ដានិយាយពាក្យក្នុងចិត្តជាច្រើនក្រោយលោរាមមបាទគណះខ្លាញ់ជួយខ្លាំងក្នុងករណីប័ៃឃ្លីចម្រៀង22បាត់បាទបកការពីយប់ថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2022កន្លងតទៅនេះមហាជននិងត្រូលនិងតាមដាននៅរឿងរ៉ាវរបស់តារាចម្រៀងរ៉េវ៉ាន់ដាបានដឹងមកហើយបាទក្រោយពីការប័ៃឃ្លីចម្រៀងមួយ folder នៅផលិតកម្មបារមីបានចេញមកប្រកាសដំណឹងពាក់ព័ន្ធនឹងរឿងរាវខាងលើនេះហើយមកក្រោយពីស្ងប់ស្ងាត់អស់មួយរយៈបាទបាទក្នុងនោះផលិតកម្មបារមីបានបង្ហោះសានឹងសេចក្តីប្រកាសទាំងយុបពាក់ព័ន្ធទៅនឹងការបៃតងប័ណ្ណចម្រៀងរបស់តារាចម្រៀងរ៉េបវ៉ាន់ដាប្រមាណជា22ប័ណ្ណបាទថាការស្ងប់ស្ងាត់មួយរយៈនេះគឺដើម្បីស្វែងរកឯកសារបាទនឹងមនុស្សពាក់ព័ន្ធព្រមទាំងអ្នកដែលបានចាយច່າຍបន្តប័ណ្ណចម្រៀង Mike Lee នេះនឹងចាត់វិធានការតាមច្បាប់តម្រៃស្វែងរកយុតិធធននឹងការពារសមត្ថផលរបស់សព្វបករបស់យើងតាមច្បាប់ស្ដីពីសិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហាក់ប្រហែលបាទនឹងអនុសញ្ញាទីក្រុងបែនស្ដីពីកិច្ចការពាណិជ្ជកម្មអសរសាស្ត្រនិងសិល្បៈបាទក្រោយផលិតកម្មបារមីបានចេញសេចក្តីប្រកាសជាផ្លូវការហိုင်းនោះលោកវ៉ាន់ដាបាទក៏បានចេញមកចែករំលែកបងខុសរបស់បន្តបាទ របស់ផលិតកម្មព្រមទាំងបានអមនៅសាមួយដោយសង្កត់ធ្ងន់ពាក្យពលតនកម្មសិទ្ធបញ្ញាដូចគ្នាបាទបាទហើយលោកលោកឡាងថាការការពិសនាដៃនឹងសិទ្ធរបស់លោកនាពេលនេះគឺมันត្រឹមតែសម្រាប់លោកម្នាក់ទេបាទគឺការពីដល់កម្មសិទ្ធិបញ្ញារបស់សិល្បករតន្ត្រីករកវីនិពន្ធនិងផលិតករគ្រប់រូបនៅក្នុងឧស្សាហកម្មតន្ត្រីទាំងមូលបាទនាពេលបច្ចុប្បន្ននិងទៅអនាគត របស់នន្ត្រីនៃព្រិជានាចកកម្ពុជាបាទមកខ្ញុំសាសាទាំងស្រងដែលលោកវ៉ាន់ដាបានរៀបរាប់បាទគឺមានបាទមានដូចតទៅបាទមកតាំងពីបងប្អូនទាំងអស់គ្នាដឹងថាបទចម្រៀងមួយហ្វូដាបាទសំណុំបាទបានបែកគ្នាកន្លងមកបាទដើម្បីបានគណណ្នែងធ្វើការយកចិត្តទុកដាក់ទៅលើករណីមួយនេះខ្ញុំពិតជាមានមោទនភាពនិងសប្បាយចិត្តជាខ្លាំង ដែលខ្ញុំមានក្រុមការងារល្អល្អចាំធ្វើជាបង្អែកមួយដល់ធំសម្រាប់ជួយស្រាវជ្រាវស៊ើបអង្កេតនិងគ្រប់តរខ្ញុំរហូតមកបាទអរគុណទៅកាន់បងបាទលូរ៉ាលូរ៉ាមមបាទលូរ៉ាមមបាទដែលបានជួយលើកតកចិត្តនិងបានប្រាប់មកកាន់ខ្ញុំឲ្យធ្វើការដោយចិត្តត្រជាក់បាទនិងផ្ដាល់តមូនមានល្អល្អប្រើការកឹក វិជ្ជមានបាទនេះគឺជាផ្នែកមួយធ្វើឲ្យខ្ញុំមើលឃើញថាការមានក្រុមការងាររួមដំណើរជាមួយគឺពិតជាមានស្រៈសំខាន់និងជាសសរ1ដល់រឹងមនបាទសម្រាប់ខ្ញុំ។បាទការកើតឡើងនៅករណីនេះបានធ្វើឲ្យខ្ញុំយល់ឃើញថាកិច្ចការការពៀកកម្មសតបញ្ញាក្នុងគ្រាមួយនេះគឺនឹងបាទគឺនឹងមិនត្រឹមតែការពៀសនាដៃនិងសិទ្ធិរបស់ខ្ញុំ តែម្នាក់នោះទេបាទតែជាការការពារបាទដល់សិទ្ធិកម្មសិទ្ធិបញ្ញារបស់សិល្បករតន្ត្រីករកវីនិពន្ធនិងផលិតករគ្រប់រូបនៅក្នុងឧស្សាហកម្មតន្ត្រីទាំងមូលនេះពេលបច្ចុប្បន្នបាទក៏ដូចជាទៅថ្ងៃអនាគតរបស់តន្ត្រីនៃប្រជាជាតិកម្ពុជាបាទបានអញ្ចឹងមិនមែនតែសម្រាប់លោកម្នាក់ទេបាទលោកធ្វើនេះគឺសម្រាប់បាទអ្នកផ្សេងទៀតបាទនិពន្ធផ្សេងទៀតបាទក៏ដូចគ្នាបាទត្រូវទីការពារសិទ្ធិ បាទអរគុណសម្រាប់ការចូលរួមទេសនារបស់ព្រឹត្តពុកម៉ែបងប្អូនបាទសម្រាប់អ ઠવા នេះគឺបញ្ចប់ត្រឹមតែប៉ុណ្្នឹងបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ